បាទជម្រាបសួរបងប្អូនអញ្ចឹងបងប្អូនយើងអ្នកខ្លះគាត់ឆ្ងល់ថាធ្វើម៉េចចិញ្ចឹមកែបឲ្យបានល្អហើយយើងមើលម៉េចឃើញបានដឹងថាកែបហ្នឹងវាល្អបាទអញ្ចឹងបងប្អូនមើលកែបនេះគឺដឹងហើយណាបាទគឺឃើញគឺថាសុខភាពល្អមើលខ្ញុំបាចចំណៃនេះចំណៃឃើញទេក៏បាញ់ចំណៃទៅលោតតបាក់ស៊ីមកណាបាទអញ្ចឹងកែបហ្នឹងបញ្ជាក់ថាសុខភាពល្អបាទហើយដាក់ចាំទៅដឹងធំលឿនវាស៊ីចំណីកាលណាតស៊ីចំណីវានឹងរីកមៀតបាទរីកទំហំរីកខ្លួនឡើងទម្ងន់ណាបាទអញ្ចឹងទាំងកែបយើងអត់ស៊ីចំណីវាអត់មានទៅធំទៅណាទេអញ្ចឹងណាបាទអញ្ចឹងបងប្អូនមើលទៅឃើញថាស្អាតមែនតើណាស្អាតមែនតើបាទកូនកែបតឃើញអញ្ចឹងបានវាថាពេញភ្នែកហ្នឹងបងបាទវាថត់ថត់បាទវាមានសបុកពោះមានអីចឹងហើយដាក់ចំណីទៅស៊ីល្អចឹងណាបាទហ្នឹងដាក់ទៅគឺកម្លាំងណាបាទនេះបើសិនជាយើងចិញ្ចឹមយកសាច់ចាប់ពីប៉ុណ្ណេះទៅយើងអត់បាន2ខែទេបងប្អូនឲ្យតែសុខភាពកែបល្អអញ្ចេះយើងធ្វើទ្រង់បានរៀបស្មើប៉ុណ្ណេះទឹកពាក់កណ្ដាលខ្លួនប៉ុណ្ណេះហើយយើងដូរទឹកបើយើងដាក់ចង្អៀតប៉ុណ្ណេះយើងអាចដូរទឹកថ្ងៃម្ដងបងប្អូនណាបាទអាចមួយថ្ងៃម្ដងអញ្ចឹងគឺធានាជូននេះគឺមិនដល់2ខែទេបងប្អូនបាទមិនដល់2ខែទេបាទគឺល្មមចាប់ហើយបាទអញ្ចឹងបងប្អូនយើងអ្នកដែលថ្មីថ្មីបាទខ្ញុំលើកទឹកចិត្តឲ្យយើងចិញ្ចឹមយើងដាក់នៅក្នុងជាតង់ជាសិនណាបាទយើងកុំតន់អាដាក់ជាលើហាប៉ាបាទពួកដាក់លើហាប៉ាបងកាយបងប្អូនស្មើអត់អីទេណាបាទស្មើអត់អីទេបើស្មើចេះអត់អីទេតែបើសិនជាតូចធំវាស៊ីគ្នាហើយបាទវាស៊ីគ្នាហើយលើតង់ចេះយើងដូរទឹកទៅយើងដឹងអាចទៅហូរទឹកទៅមើលដឹងតូចធំអីយើងអាចបែកបានលើហាប៉ាតន់ធំជាងនេះបន្តិចបងប្អូនបាទធំជាងនេះបន្តិចហ្នឹងបានដាក់ទៅគឺស្អាតណាបាទព្រោះហាប៉ាវាទឹកជ្រៅបងប្អូនយើងមើលមិនឃើញទេយើងមើលភ្នែកចា